អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្លេរូបពេជ្រសូលីកាប្រែប្រួលរូបរាងខ្លាំងបាត់បង់អស់សម្រស់កាលពីមុនភាពជានារីដែលស្រឡាញ់ភាពស្រស់ស្អាតពេជ្រសូលីកានៅតែមិនទាន់ចាត់ល្អបើកចំហពីរូបរាងរបស់នាងអំឡុងពេលកំពុងពពោះឲ្យប្រិមត្តបានឃើញឡើយ ប៉ុន្តែថ្មីថ្មីនេះរូបមួយសញ្ញាដែលបានលេចឡើងបង្ហាញថាសូលីកាប្រែប្រួលរូបរាងខុសពីមុនឆ្ងាយណាស់ដោយសម្រាប់ដល់ឆើតឆាយរបស់នាងត្រូវបានលុបបាត់ដានហើយការប្រែប្រួលរូបរាងរបស់តារាចម្រៀងហងមាសរូបនេះបានកើតឡើងយ៉ាងគំហុកចាប់តាំងពីនាងបានសម្រាញ់តាំងកកូនដំបងជាមួយនឹងស្វាមីមកទល់នឹងពេលនេះកូនក្នុងផ្ទៃរបស់តារាស្រី បានវិវត្តវ័យមកកាន់តែគៀដល់ថ្ងៃសម្រាលណាស់ទៅហើយហើយក៏ជាពេលដែលគេឃើញថាសូលីកាកាន់តែប្រែប្រួលរូបរាងខ្លាំងរូបភាពតែមួយសន្លឹករបស់សូលីកាត្រូវបានលេចឡើងនៅក្នុងប្រព័ន្ធIGរបស់ស្វាមីតែប៉ុណ្ណោះខណៈនៅលើប្រព័ន្ធដូចគ្នារបស់តារាស្រីរូបនេះនៅតែបង្ហាញរូបភាពស្រស់ស្អាតរបស់នាងដោយកាលនាងនៅខ្លួនមួយដដែល រូបនោះបានធ្វើអ្នកគ្រប់គ្រងនាងជាច្រើនភ្ញាក់ផ្អើលក្នុងនោះខ្លះលាន់មាត់ថែមទៀតថាពេជ្រសូលីកាឥឡូវខ្លាយជាស្ត្រីម៉ាប់ម្នាក់ទៅហើយចំណុចនេះសូមបីស្វាមីនាងក៏ទប់ចិត្តមិនបានក្នុងការសួរពីទម្ងន់ខ្លួនរបស់ភរិយានៅពេលបច្ចុប្បន្នដែរតួយ៉ាងណាសម័យខ្លួនខាងស្រីបានបដិសេធរឿងទម្ងន់មិនចាំបាច់និយាយទេសូលីកាបានសើចបានឆ្លើយតបទៅស្វាមី ពេជ្រសូលីកាបានទទួលស្គាល់ថាពេលនេះគឺនាងពិតជាឡើងគីឡូខ្លាំងមែនហើយនេះគឺជាសភាពទូទៅសម្រាប់ស្ត្រីភាគច្រើនបំផុតពេលមានកូនតែងតែឡើងគីឡូប្រែរូបរាងធាត់មើលមិនចង់ស្គាល់បែបនេះត្បិតថារូបរាងនៅពេលនេះខុសដាច់ពីពេលមុនដែលជានារីដ៏ស្រស់ស្អាតមួយរូបប៉ុន្តែសូលីកាលើកឡើងថានេះគឺជាការពលិកម្មរបស់មនុស្សស្រីដែលធ្វើសម្រាប់ក្រុមគ្រួសារ សម្រាប់មនុស្សដែលខ្លួនស្រឡាញ់ដូច្នេះហើយនាងទទួលយកដោយការពេញចិត្តចាជាការពិតណាស់បងប្អូនពេលនេះពេជ្រសូលីកាគឺពិតជាមានរូបរាងម៉ាប់ម៉ាប់ហើយសារតែគាត់មានទម្ងន់នេះគឺជារឿងធម្មតារបស់ស្ត្រីដែលមានទម្ងន់ភាគច្រើនដែលឡើងគីឡូខ្លាំងនោះទោះជាយ៉ាងណាពេលដែលសម្រាលកូនរួចសូលីកាប្រកាសជាស្អាតដូចដើមវិញហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា